កំណើខនតាយមកលេងស្វាយតងមកទស្សនាជួបជុំញាតិមិត្តបងបងឆ្លៀតមកធ្វើបងផងអ្នកចូលរួមបងឆងព្រះវិញ្ញាថ្មីអងញាំស្រុកគូមខ្ញុំសំបោព្រះភ្នំទឹកដីមនោរមជុំរមទេសចរវត្តខ្មែរក្បោក្បាច់រាសាវប្បធម៌ប្រជាជនកោះកនណែរស់នៅដោយល្អសុភមង្គលសំរស់សំភិរំទុំជាកែមរបងខ្មែរ
្លែងលាអត់ដំសសតូចធំតបជាប់នឹងដីដឹកនាំកសាងស្នាមប្រហងថ្មីព្រះអង្គជានៃព្រះនាមចៅសិនវិហិសការៈសាវៈព្រះពុទ្ធខ្លេចណាវិសុទ្ធពិធីបន្ទីពឹងវិហិសការៈសាវៈព្រះពុទ្ធខ្លេចណាវិសុទ្ធពិធីបន្ទីពឹងព្រះសង្ឃស្រីពនបរិសាប្រងពឹងសែងចឹងក៏ក្រុមជាមលំសង្ឃាថ្ងៃត្រង់មិនថ្ងៃដប់ដល់មួយដល់ពីររនោចសាមគ្គីធ្វើបនសីមាថ្ងៃ9ថ្ងៃដប់ដល់មួយដល់ពីររនោចសាមគ្គីធ្វើបនសីមាខាចែនឆ្នាំខោឆ្លងព្រះវិហារវត្តភ្នំតាប៉ាជាដែនអាញាដល់អាននោះភាពព្រះរតនត្រៃសុំសុំសុស្ដីថ្ងៃបនសីមាដល់អាននោះភាពព្រះរតនត្រៃសុំសុំសុស្ដីថ្ងៃបនសីមាមានចុងចិត្តដល់ជាខែមរាសុំបានសុំ